នេះគឺនៅតាមភូមិចាម្ដុំផ្ទះម៉ែក្មេកខ្ញុំបងប្អូនហើយកូនកូនខ្ញុំគាត់មានអារម្មណ៍ថារៀងអបសុកបន្តិចដែរថ្ងៃហ្នឹងពួកបានធ្វើអីទេដើរតាមផ្លូវទៅក៏ឃើញគេចោលកង់មួយចាកង់នេះគឺគេដាក់ចោលបងប្អូនហើយគុណភាពនៅល្អចាហើយមូលហេតុដែលយើងគិតថាគេចោលហ្នឹងទីមួយគេដាក់ក្រៅព្រំដីគេទីពីរគេដាក់ពាក្យថា free នៅលើកង់ហ្នឹងចឹងមានន័យថាអ្នកណាចង់បានក៏យកទៅកូនខ្ញុំគាត់មើលលេងមើលលេងគាត់ចង់បានកង់ហ្នឹង តាមពិតទៅដោយសារគាត់អផ្សុកហ៎ហើយកង់នឹងវាធំពេកជិះអត់កើតចឹងបើសិនជាកូនកង់តូចអីខ្ញុំយកបាត់ហើយហើយក៏បន្តដំណើរទៅមុខទៀតឃើញផ្ទះមួយគេដាំចេកចាប់ហើយជាដាំអត់រស់នៅខាងហ្នឹងវាតិចចារាំងកញ្ញុលកញ្ញុលអញ្ចឹងទៅហើយនៅ park គេហ្នឹងដូចជាចាអត់មានអីច្រើនទេមើលទៅឃើញតែដើមឈើធម្មជាតិហើយមាន playground អីតូចមួយចាអត់ដូច Brisbane នេះបងប្អូននៅខាង Melbourne នេះ ហើយកូនកូនខ្ញុំគាត់ចូលចិត្តរើសអាផ្លែpine tree ហ្នឹងណាយកមកលេងចា